ទល់ព្រះអង្គពិសាពុំមាន01ទ្វីអនឡាញផងដែរបាទកណាប់នេះត្រូវតាមមកបាទ9និង6នាទីបាទទៅថ្ងៃទី23ខែកក្កដាឆ្នាំ2024បាទករណីដែលខ្ញុំទទួលបានទៅការផ្សាយនេះគឺមានករណីបាទបរោះម្នាក់បាទសាមានបាទខ្វេងស្ទាវមកក្រុមមកដល់វៃវីគាត់យកតែម្ដងប្រយើងបណ្ដាលឲ្យគាត់នឹងរលួងបែកបាក់ធ្ងន់មកតែម្ដងយើងបាទអញ្ចឹងដល់បណ្ដឹងទៅខ្វេងស្ទាវមានគំនុំអីមួយគាត់មានបញ្ហាទេស្រាប់មកដល់វីគាត់យកវាយកតែម្ដងបណ្ដាលឲ្យរលួងបែកបាក់ធ្ងន់មកតែបាទទីតាំងនេះគឺនៅនឹងក្រុងស្ពានជួយយវ៉ាតែម្ដងប្រយើងដែលនៅបាទកាត់សាច់ចោខណ្ឌដូនពេញរីទីនេះភូមិពេញតែម្ដងឥឡូវក៏ខ្ញុំបើមែនបាទប្រយើងបាទទីនេះខ្ញុំនឹងសាកសួរគាត់បាទចង់ដឹងព័ត៌មានលម្អិតតិចដល់សាខ្ញុំផ្សាយពីឆ្ងាយនោះសារខ្លួនគាត់ឈាមជោគពេញអាវពេញក្បាលតែម្ដងប្រយើងបាទបាទសាកសួរព័ត៌មានលម្អិតពីគាត់ទៅប្រយើងអូសត្វឈាមប្លាក់ពេញអាវតែម្ដងគឺមានអីទៅគាត់ខ្ញុំសង្ស័យទៅតាមគាត់ថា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 តើមានតើមកបងបងតើឯងវាឯស្គាល់ពាន PS ក៏មកដល់ហើយមើលសម្ពុះមើលសម្ពុះតែខាងពេញដល់ហើយត្បូងរោបាយខ្ញុំសាពីដងហើយនឹងជន់ណៃដល់មកនឹងកបពួកជន់ណៃដល់ហ្នឹងបងជន់ប៉នេះជន់ណៃដល់បងមើលសម្ពុះខ្ញុំចឹងយីអត់មានទំនួអីមកបងអត់ទេអត់មានទំនួអីគ្នាទេនិយាយទៅគាត់យកសង្ខាខ្ញុំអូរឿងអូរឿងសង្ខាអូបងមើលជន់ណៃដល់នេះរូបគាត់នៅចាំជុំញ៉ាំជុំគ្នាអូតែដល់នៅបាត់តាត់មកវិញមើលមកចង់ស្នាត្រីកោនេះប្រយោគនេះជួនណៃដល់ដែលធ្វើការបោវាយគាត់បណ្ដាលឲ្យបាទបែកក្បាលបាទហូចាប់គាត់នៅបែកប្រាតាមដងនេះនេះ25នេះគាត់នៅប្រព័ន្ធតែមិនគាត់បាទនេះអញ្ចឹងតែគាត់នៅបែកប្រាជួនណៃដល់ដែលបាទធ្វើការវាយគាត់បាទប្រយោគបណ្ដាលឲ្យរងរបួសបែកក្បាលបាទខ្លៃធ្វើសំណួរមែនទេបាទប្រយោគអញ្ចឹងមិនស្គាល់ច្បាស់មិនស្គាល់ច្បាស់ឥឡូវស្គាល់ច្បាស់ណាស់ស្គាល់ច្បាស់ណាស់ស្គាល់តាមសង្ខាខ្ញុំដែរទេអូអញ្ចឹងរឿងសាប់អូននៅជាមួយម្នាក់ដែរបងបាទទៅអូអញ្ចឹងរឿងសក់លុយទេកោនបាទអាត្រីកោនបាទមកហើយអូនទៅពីជាណូមកហើយញ៉ាំទេខ្ញុំទីធ្វើការទេទីធ្វើការទេហើយអត់ធ្វើតាមធ្វើម្ដងហ្នឹងបាទអ្នកណាអ្នកឯងដល់ទីតងលើនេះបាទអ្នកឯងអ្នកឯងទេហើយប៉ះគូដើមវាអូននេះជាមួយម្នាក់ណាគេតែនេះវាបីតោបីតោតែតោវាទាំងអស់មែនតាមអ្នកបងប្រាប់អ្នកហើយមិញក៏គេយកវាយកបូនដែរហើយយើងមើលអត់តនេះបែរជាក្បាត់ដឹងតែក្បាត់ផងដែរខ្ញុំចង់ដៃបែរជាខ្សែក្បាត់នេះដែលចុះវាយប្រហែលនេះដែរមិញ2នេះ
ពីរនាក់ម្នាក់ហ្នឹងហីគេគាត់ធ្វើសកម្មភាពយ៉ាងម៉េចដែរទៅដេញកាត់ដេញវាយយើងបងដេញវាយដេញវាយតាំងពីចំណុចណាមកវិញតាំងពីចំណុចមកតាំងពីចំណុចមកអូអញ្ចឹងជីយើងជីកិច្ចបាទតាមពីស្រែយកជីជួយហ្នឹងអត់ហ្នឹងបើថាយើងស្លងស្លងខំបងជីបាទខំបងក្រុមមុខខំបងជីតាមបាទហើយមកដល់ត្រង់ទីតានមិនបានធ្វើកម្មវាវាយបាទអូវាយតាំងពីចំណុចមកខ្ញុំរត់ទឹកមកអូវាយត្រូវតាំងពីនោះមកបាទហើយបាញ់គេទៅវាយតាំងពីនោះមកហ្នឹងអរមានព្យាបរត់ឲ្យជួយអូនណានិយាយតែខ្ញុំស្លន់ផងខ្ញុំរត់ដល់រូតប្រាក់យកសិនណាខ្ញុំដល់ប្រាក់យកសិនចាំម៉ូតូណាបាទសាំងសុំណានេះពេលពេលអូនប្រុសម៉ូតូសុំសុំមិនបានណាប្រមាណទៅសារបាក់ខ្លួនវត្តឈាមច្រើនពេកបាទអញ្ចឹងមកបាក់ប្រត់យករូបភាពវត្តមែនទេបាទមកវត្តមែនទេដល់ឈាមខ្លាំងពេកបាទនេះម៉ូតូវត្តសាំងសុំដល់8ណាសាំងមកជីសាំងពីបាទចំណុចអរតាមខែហ្នឹងបាទចំណុចបាទបាទបាទដងបាទជាស្នេហាត្រីកោនយើងនៅសារបាទជន់ដៃដល់ហ្នឹងយកសង្សារគាត់យ៉ាងម៉េចមិនដឹងព្រោះយើងបាទនេះមានបើជន់ដៃដល់បាទមានប៉ះពោះហើយជំនួសនេះបាទធ្វើសកម្មភាពបាទដេញវាយគាត់បាទប្រដាប់ទៅដល់បាទខ្សែប្រវត្តិបាទនឹងមានបាទប្រដាប់ប្រដាប់ផ្សេងទៀតបាទធ្វើឲ្យបាទបងប្រុសម្នាក់បាទរករបួសបាទបាទឈាមបាទតាមពេញខ្លួនតែម្ដងបាទហើយសំណាងមែនទែនបាទជួររត់រួចបាទមកដល់ទីតាំងក្រុមស្ពានព្រៃវ៉ានេះហើយបងប្រុសក៏បានចូលទៅដាក់ពាក្យប្រដឹងនៅឯប៉ុស្តិ៍ខាងស្រីកៅបាទប៉ុន្តែខាងបាទសមត្ថកិច្ចនៅក្នុងទឹកដីខាងស្រីកៅក៏បានជាថាឲ្យបងប្រុសទៅដាក់ពាក្យបាទប្រដឹងនៅឯខាងចៅអំភៅវិញបាទដើម្បីបាទមានដំណើរការបាទទៅលើបាទជន់ដៃដល់ហើយទស្សនភាពបាទបងប្រុសគាត់មានបាទរូបភាពបាទជន់ដៃដល់ទៀតបាទអញ្ចឹងមានរូបភាពនិងរូបថតបាទដើម្បីបញ្ជាក់ឲ្យកម្លាំងសមត្ថកិច្ចមានដំណើរការទៅលើជន់ដៃដល់បាទហើយឥឡូវនេះបាទយើងឃើញថាបាទឥឡូវគឺមានវត្តមានបាទបាត់កិច្ចបាទអត់ការខណ្ឌដូនពេញឥឡូវម្ដងនឹងចំណុចទីតាំងបាទកាត់ហេតុនេះដើម្បីធ្វើការសួរនាំបាទជនក្នុងគ្រួសារបាទតាដើមចលដបងយ៉ាងម៉េចយ៉ាងម៉េចបានបកតទៅជាអំពើហង្សាវាយបាទមិនដាល់អោយបាទជនក្នុងគ្រួសារបាយគាត់ធ្ងន់ធ្ងរបាទប្រយងអត់ត្រាក់ពីបណ្ដឹងនៅបាទជួយច្បាស់នោះអត់ទទួលទេបាទខណ្ឌបាត់កិច្ចអោយទៅដាក់ពីបណ្ដឹងនៅទីតាំងកន្លែងកាត់ហេតុបាទខ្ញុំរៀបមកខ្ញុំក៏រៀបមកពីបាត់ខែទៅក្នុងរបស់ខ្ញុំពេកក៏បែរហោះទៅតែតែច្បាមបើមកបាទតែតែច្បាមទៅទីបាទអូចឹងហ្នឹងហើយបាទមានទីហើយខ្ញុំបងវាយហ្នឹងអូចឹងរត់អូរត់ម្នេះហ៎ចឹងគាត់រត់តិចម្ដងនេះម្ដងនេះបានវាយទៀតឯងមិញរត់តិចមករត់តែអាចចឹងចង់និយាយថាកាត់ហើយនៅកូនពេញទេបាទបងបាទគាត់ជំនួសនឹងជួយបាទច្បាមបើអូបាទបោះច្បាមបើនោះបាទតែច្បាមបើនេះបាទបាទខ្ញុំកូនពេញអូបាទបាទគេវាយគាត់តាមពីនោះមកអូឡើយមានអើយចាំជូនទៅណាតែយើងមិនអាចដាក់កងមុខប្រមាណនេះបាទព្រោះវាសារមុខគាត់សិតតែឈាមបាទប្រឡាក់ពីអាយរៀបរងបាទឈាមច្រើនពេកអញ្ចឹងបាទនឹងប្រចាំមុខគាត់មែនតើបាទសាក់សួរបាទបាទលើសមត្ថកិច្ចបាទអតការខណ្ឌដូនពេញបាទអតការខណ្ឌដូនពេញបាទក៏ចុះមកនៅទីតាំងកាត់ហេតុដែរមានសាក់សួរបាទនាំមកជន់ក្នុងគ្រួសារតាមចងយ៉ាងម៉េចកាត់ហេតុយ៉ាងម៉េចបាទនៅថ្នាក់ជន់បាទដៃដល់បាទវាយបាទបណ្ដាលឲ្យបែកខ្វះធ្ងន់ធ្ងរ74នេះបានជំនាញខាងគាត់គេមកខាងខ្ញុំក៏វាយគាត់ទៀតបាទខ្ញុំតាមកន្លែងហ្នឹងមកកន្លែងគាត់ហ្នឹងបាទក្នុងហាងហ្នឹងមកបាទអូគាត់ណាព្រៀមព្រៀមហ្នឹងដេញវាយណៃក្នុងហាងហ្នឹងបាទតែអ្ហ្នៃរត់ចេញរួយអត់មានឈឺរួយតែខ្ញុំវាជាអត់តពូគេអូតូខ្ញុំអត់សោះអូអូតូមកអីណាស្គប់ពីពណ៌ខ្មៅខ្ញុំអត់ពណ៌ខ្មៅមកໃສចំណាប់តែអត់បានអត់សោះអីបាទបណ្ដាប់ហើយមានកំណុយពួកគាត់របស់ហ្នឹងដើរទៅបាល់លុបមានកំណុយពួកគាត់របស់តែមានកំណុយបរោះនេះនេះត្រៃកោនេះបាទត្រៃកោណោះអូខេចឹងមានថាចឹងពីទីខាងទៀតយកសង្សារអត់ឯងណោះជាមួយគាត់អូអត់ឯងដឹងយូរនៅរឿងហ្នឹង
ដឹងយូរហើយដឹងយូរហើយតែម្ដងនេះទៅទៅតាមតនហើយនិយាយទៅតន2ដងតែម្ដងហ្នឹងយើងអត់ទៅអីទេយើងគេពេលខ្ញុំពេញម្ដងហ្នឹងគេរកវាយខ្ញុំសាយអីរកអីវាយវាយសាយបែកបែកខ្ញុំបែកតាមម្ដងគេតែខ្ញុំអត់ចូលពូខាងមកគាត់ហ្នឹងអូខ្ញុំមានតែថាវាយអីម្ដងហ្នឹង2ដងហើយ2ដងហ្នឹងហើយបងបងបែកតាមគេដែរតែខ្ញុំឡើងដឹងហើយរកសាខាគាត់ហ្នឹងហើយចូលពូហ្នឹងហើយយកបន្លាយដែរចូលមកទេជាមួយជាមួយឡើងទៀតម្ដងរៀលពីពីជាមួយហ្នឹងអូទុំសងសាយអូខេបានរួមនឹងនេះអាហ្នឹងយើងមិនដឹងចង់និយាយថាណៃរត់បច្ចុប្បន្នអមមានថាណៃនៅផ្សេងទៀតហើយទៅនៅក្នុងថ្ងៃទី23នេះស្រាប់តែណៃមានការសង្ស័យបាទសង្ស័យសង្ស័យក៏ទៅមើលនៅក្នុងហាងហ្នឹងបាទទៅមើលនៅហាងកន្លែងគាត់តែណៃទៅដល់ហ្នឹងមានធ្វើសកម្មភាពនិយាយអីទៅលើគាត់ពាក្យធួនធ្ងរអីអមមិនដល់គេវាយតែម្ដងអត់ទេអត់ដល់បាត់គាត់ទៅដែរអរឡើយណៃជួយបញ្ជាក់ទីតាំងកាត់ហើយម្ដងទៀតមើលនៅចំណុចណាអណៃដែលបែកក្បាលដែលមុខចំនួនបាក់ចុះសៃបៃនេះមុខចំនួនបាក់នៅមុខចំនួនបាក់តែម្ដងតែពេលដែលអណៃគេវាយអណៃហើយណៃមានការភ័យក៏ជីរត់តែក៏អត់បានបាក់ដាក់ពីបណ្ដឹងនៅឯក្នុងទឹកដីខណ្ឌស្វាមអើដែរតែរកប្រែដល់ទៅអូរយប្រាជ្ញនឹងហើយនឹងហើយតែខ្ញុំទៅគាត់ទៅគេមកគេមកបងទៅគេទៅកាប់ខ្ញុំនឹងវាយខ្ញុំដែរអូអញ្ចឹងអណៃច្បាស់ថាស្នាហាត្រីកោនេះហ្នឹងហើយចាឥឡូវអ្ហ្នៃត្រូវទៅដាក់ពាក្យបណ្ដឹងឬយ៉ាងណាខ្ញុំអត់មានទៅអត់មានទៅទេឥឡូវធ្វើមិនបងអង្គមកកិច្ចមកកិច្ចនាំទៅអូនមកកិច្ចនាំទៅខ្ញុំមានទៅបងខ្ញុំមានទៅម្នាក់ឯងរកហើយចុះអ្ហ្នៃមានបងប្អូនទេបងខ្ញុំបងខ្ញុំចុះឥឡូវអ្ហ្នៃទៅបងប្អូនអ្ហ្នៃទីទៅបានអត់មានដែរបងអត់មានបងឯងមិនមានទេបាទហើយបាយទៅដល់អូលោកគឺខាងលោកខាងអូទៅដល់ថតគេអីហ្នឹងមកគេវាយយ៉ាងហែបងហែអូហ្នឹងហើយដល់លោកខគេកំពុងតែហ្នឹងហើយស្នេហាគ្នាហ្នឹងហើយកំពុងស្វាយយើងថតហ្នឹងហើយអូខេហ្នឹងសង្ស័យហ្នឹងខំអីបាទណាណាថតណាណាខាងណាបាទប្រភេទនេះជាស្នេហាត្រីកោណែបាទបងប្រុសម្នាក់ដែរបាទសង្សារទៅអង្គុយមួយបាទប្រុសផ្សេងទៀតបាទអញ្ចឹងក៏ឃើញក៏ថតបាទថតអញ្ចឹងខៀគីមកខាងទៀតដែរបាទសង្សារក្រោយរបស់បាទបងប្រុសហ្នឹងពលដោះឃើញបាទវាយតែម្ដងបាទអញ្ចឹងបងប្រុសក៏រត់យកប្រាស់យកបាទនៅបាទពីវាយដូចនៅបាទកោះហ្នឹងប្រយងនៅបាទបាទច្បាស់អំពៅនោះបាទបាទអញ្ចឹងនេះជឺបាទរឿងបាទស្នេហាត្រីកោនបាទបណ្ដាលឲ្យភីគីបាទមកខាងនេះវាយមកភីគីខាងនេះរងរបួសបាទទោះបាទរត់តាំងពីស្វាមអំពៅមកយើងមករត់ឈប់ដែរទេបាទរត់តាំងមកប្រាស់យោបាទដើម្បីឲ្យរួចខ្លួនសិនបាទអូទៅដាក់ពីបណ្ដឹងនៅជួយច្បារនេះខាងជួយច្បារគេទទួលទេរសាកាត់ហេតុនៅស្វាមអំពៅនោះប្រឹងយើងបាទបាទហ្នឹងហើយប្រឹងយើងហ្នឹងហើយសំណពោបាទយុវជនទាំងអស់មករឿងមកស្នេហាត្រីកោនេះក៏សូមមេត្តាបាទហ្នឹងហើយកាត់ថយទៅបាទបើថាគេមិនពេញចិត្តយើងគេផិតយើងគាត់យើងបាទមិនបាច់នៅបាទវិឆាច្រើននេះបាទរស់ថ្មីទៀតបាទរស់ថ្មីទៀតបាទគុំបាទស្រឡាញ់តែស្មោះអីដែរស្រីគេមិនស្មោះយើងអញ្ចឹងព្រោះយើងហ្នឹងហើយបាទមានតែទៅកម្លាំងសមត្ថកិច្ចអមូលខានទេបាទឥឡូវខាងបាទសមត្ថកិច្ចបាទហរការខាត់ដូនពេញឥឡូវចុះមកដល់ទីតាំងកាត់ហេតុហើយដើម្បីធ្វើការនាំប្អូនបាទប្រុសបាទទៅដាក់ពាក្យបណ្ដឹងបាទនៅកន្លែងកាត់ហេតុវិញនៅសាគាត់ហ៊ានទៅតែឯងខ្លាចព្រោះយើងបាទខ្លាចគេបាទចុះហ៊ានទៅទេបាទបាទមកដល់ហើយបាទសារខ្លួនគាត់ឈាមច្រើនពេកមើលមកឈាមច្រើនពេកបាទអញ្ចឹងបបាក់នឹងដាក់យករូបភាពបាទមុខគាត់មែនទេនៅដល់ឈាមបាទជោគអាវបាទស្រុចពេញមុខតែម្ដងពលវិញ្ញាណទៅបាទ
ាទអញ្ចឹងកាលនេះទុកឲ្យសមាគមគាត់ធ្វើការតាមជំនាញគាត់ចុះប្រយោជន៍បាទធ្វើនាំជនក្នុងគ្រួសារដាក់ពាក្យបណ្ដឹងយ៉ាងម៉េចយោមទៅកន្លែងកាត់ហេតុយ៉ាងម៉េចបាទទុកឲ្យសមាគមចុះប្រយោជន៍បាទហ្នឹងហើយបាទអរគុណណាស់ប្រិមិត្តបាទសូមមើលមុខឲ្យច្បាស់នេះជាខ្លាញ់ចេះ7ថាតងោលនេះអេមើលមុខមិនខ្វៃសិតឈាមចាប់មិនកើតនេះខំពវៀងវៀងហ្នឹងឯងមើលមុខមិនចេះមានហ្មងរិតមុខសិតឈាមពេញអាវពេញមុខទៅនេះមិនឯងសុមិនកោទៀតហ្នឹងបាទឥឡូវកោព្យាបាលមែនទេប្រជិះបាទព្យាបាលមែនទេបាទឥឡូវបាទបបូមបាទអ្នកខ្សែបើឈើមែនទេមកច្រើនមែនទេបាទតាំងមានសមត្ថកិច្ចបឹងបាទជាការពារបាទកាត់នូនពេញបាទមកច្រើនមែនទេបាទមកច្រើនមែនទេបាទនេះពុំព្យាបាលបាទប្រជិះបាទឥឡូវសមាគមបាទហាត់ការខណ្ឌនុនពេញក៏ប៉ុន្តែរៀបចំបាទជូនបងប្រុសបាទទៅកន្លែងកាត់ហេតុវិញដើម្បីទៅការដាក់ពាក្យបណ្ដឹងនៅបាទទីតាំងកាត់ហេតុបាទបាទអូខេអងរត់អីឡើងមកនៅជិះកូនដើររត់អីតើអីឡើងមកអរគុណប្រិមិត្តយ៉ាងកាលនេះទុកបុគ្គលឲ្យសមាគមបាទគាត់ធ្វើតាមជំនាញមកគាត់ចុះប្រិមិត្តបាទអរគុណណាស់ប្រិមិត្តបាទគ្រាបិដែរខ្ញុំបាទកណិបនេះខ្ញុំបាទបាទក្រុមកងងារបាទធីវី3ក៏សូមបាទបញ្ចប់កាលាយតែប៉ុណ្ណេះប្រិមិត្តយើងបាទមុននឹងចុះគោរពអំណរគុណដល់ប្រិមិត្តដែលយើងគាំទ្ររកការផ្សាយផ្ទាល់បាទព្រះអង្គសិក្សាពលមាន01ធីវីអនឡាញបណ្ដែរហើយខ្ញុំសូមអធិស្ឋានបណ្ដែរខ្ញុំមកថាបាយតើមានពាក្យសម្ដីណាលុះលុះខខាន់ណាំសំរុំ